សូម ជម្រាប សួរ បងប្អូន ប្រិយ មិត្ត ដែល និយម តាម ដាន ស្ដាប់ ព័ត៌មាន តាម បណ្ដា សង្គម YouTube ទាំង អស់ គ្នា ថ្ងៃ នេះ អត្ថបទ ពី Channel យើង ខ្ញុំ បាន នាំ អារម្មណ៍ ប្រិយ មិត្ត មក ជួប ជាមួយ នឹង ព័ត៌មាន ថ្មី ថ្មី មើល បងប្អូន គេ ផង Step និង Sok Serey Vathana ថត ឈរ ចិត្ត គ្នា បែប នេះ ទើប ដឹង ថា សង្ហា មិន ចាញ់ គ្នា ទេ ដើម្បី ឲ្យ ជ្រាប កាន់ ច្បាស់ អំពី អត្ថបទ ព័ត៌មាន តាក់ទង ទៅ នឹង រឿង រ៉ាវ តារា ចម្រៀង និង វិធីករ ដល់ 3 ឈ្មោះ គឺ លោក សេរី វឌ្ឍនា ជាមួយ នឹង Step សូម ប្រិយមិត្ត តាម ដាន ទាំង អស់ គ្នា ជាមួយ នឹង អត្ថបទ ព័ត៌មាន នេះ ខ្ញុំ តែ កុំភ្លេច ក្នុង ការ ចុច Subscribe និង Like ឲ្យ Channel នេះ ខ្ញុំ ម្នាក់ មួយ ផង ណា ដើម្បី ទទួល បាន ព័ត៌មាន ថ្មី ថ្មី មុន គេ បង្អស់ ជា ការ ពិត ណា ជា ជាតិ ថា ប្រិយមិត្ត បាន ជ្រាប រឿង មក ហើយ អំពី តារា ចម្រៀង និង អ្នក និពន្ធ វ័យ ក្មេង ប្រចាំ តកម្ម រស្មី ហង មាស Step ប្រកាស ជា ដឹង ហើយ ថា លោក មាន បង ប្រុស បង្កើត ជា តារា ក៏ ជា វិធីករ ដល់ 3 ឈ្មោះ គឺ លោក សុក សេរី វឌ្ឍនា ជា ស្ដេច តារា ប្រុស ជា បង ប្អូន បង្កើត នឹង គ្នា ទាំង 2 ឌួង នេះ ទើប បើ ទោះ 3 ជា ចាស់ ចា ចាប់ ចំនួន ផ្សេង គ្នា ក៏ ដោយ លោក Step គឺ ជា តារា ចម្រៀង និង បង ប្រុស ជា អ្នក និពន្ធ រី ឯ លោក សុក សេរី វឌ្ឍនា គឺ ជា វិធីករ ផង និង ជា តារា ចម្រៀង ប៉ុន្តែ អ្នក ទាំង 2 គឺ ពិត ជា បោះ ជំហាន យ៉ាង ជោគជ័យ ដូច គ្នា ក្នុង វិស័យ សិល្បៈ តែ ម្ដង បន្ថែម ពី នោះ បើ លើក ឡើង ពី សម្រស់ របស់ លោក Step និង លោក សេរី វឌ្ឍនា វិញ គឺ សង្ហា មិន ចាញ់ គ្នា ប៉ុន្មាន ទេ ទាំង កម្ពស់ កម្ពោ រូបរាង និង មុខ មាត់ គឺ បងប្អូន បង្កើត 2 រូប នេះ គឺ មាន មុខ មាត់ ស្រដៀង ស្រដៀង និង កូន កាត់ កូរ៉េ និង កាត់ ចិន ណា ថ្មី ថ្មី លោក សុក សេរី វឌ្ឍនា បង បាន បង្ហោះ រូប ភាព មួយ សន្លឹក ជា មួយ នឹង ប្អូន ប្រុស របស់ លោក គឺ លោក Step កាន់ តែ ធ្វើ ឲ្យ នៅ លី បណ្ដាញ សង្គម Facebook ជា ពិសេស គឺ friendery ហាក់ តប ចិត្ត មិន បាន និង សម្រស់ នឹង រូបរាង ដ៏ ស្រស់ សង្ហា របស់ លោក ដូច ដូច គ្នា របស់ បងប្អូន ទាំង 2 នាក់ នេះ គឺ ពិត ជា មាន មុខ មាត់ ដូច ជា កូន កាត់ កូរ៉េ ខ្លាំង ណាស់ លោក សេរី វឌ្ឍនា មិន ត្រឹម តែ ជា វិធីករ ក៏ ជា តារា សម្ដែង ឬ ឯ លោក Step មិន ត្រឹម តែ ជា តារា ចម្រៀង ក៏ ជា អ្នក និពន្ធ របស់ ជា ស្ថានីយ៍ ហង មាស ក៏ ដូច ជា វិលកម្ម រស្មី ហង មាស ផង ដែរ ណា នេះ គឺ ជា រូប ភាព ក៏ ដូច ជា ភាព ស្រស់ សង្ហា របស់ បងប្អូន ទាំង 2 នាក់ នេះ គឺ ពិត ជា ធ្វើ ឲ្យ friendery មិន សរសើរ មិន បាន មែន ចា ដូច្នេះ អត្ថបទ ព័ត៌មាន តាក់ទង ទៅ នឹង រឿង រ៉ាវ របស់ លោក ទាំង 2 នាក់ គឺ មាន តែ ប៉ុណ្ណឹង ដើម្បី ទទួល បាន ព័ត៌មាន ថ្មី ថ្មី បន្ថែម ទៀត នោះ សូម ប្រិយមិត្ត ចុច Subscribe និង Like Channel យើង ខ្ញុំ សូម អរគុណ និង សូម គោរព លា